Nâng ngày này chẳng thơ video muối đời xa tạiថ្មីនឹងកន្លងមកបានមកទឹកហ្នឹងនុទីននាយករដ្ឋមន្ត្រីចាំផ្ទះគេហ្នឹងគេចេញមកឃោសនារកសម្លេងឆ្នោតព្រោះឲ្យបោះឆ្នោតនៅដើមខែកុម្ភៈហ្នឹងហើយឆ្នាំ2026គេនៅតែចាប់យកចំណុចព្រំដែនរវាងថៃនិងខ្មែរដដែលណាគេខំយកហ្នឹងទៅឃោសនាដដែលដោយសារអីគេទៅអាចថាគេឆ្លៀនពៀនទៅអូសយកទឹកដីរបស់យើងបាននោះឯងយកបាននៅក្នុងជុំទី2ទេអូនជុំទី1គឺអត់ទេតែជុំទី2នេះយើងឃើញហើយយើងគេគ្រប់គ្រងប្រមាណតំបន់ខ្ញុំបាច់បញ្ជាក់ទៀតទេការប្រជុំទី1ហ្នឹងខ្ញុំក៏បាននិយាយដែរថាអត់បានហើយវាមានផ្ោះតាមអីណាតែជុំទី2នេះគឺគេអង្គលចូលបានដោយសារគេអត់គ្រប់បត់ជុំបាច់គ្នាណាហ្នឹងហើយអញ្ចឹងហើយគេអះអាងថាបើគេជាប់ជានាយករដ្ឋមន្ត្រីនេះពេលបោះឆ្នោតក្នុងឆ្នាំ2026ហ្នឹងបើគេជាប់ជានាយករដ្ឋមន្ត្រីគេនឹងយកទឹកដីហ្នឹងទាំងអស់ឲ្យបានមកហ្នឹងហើយអត់ដកថយទេគេនឹងធ្វើសង្គ្រាមមួយខ្មែរដដែលហើយមួយទៀតគឺព្រំដែនគ្រប់ច្រកទាំងអស់គឺអត់បើកនៅបិទរហូតបិទអត់មានរកស៊ីធ្វើពាណិជ្ជកម្មជាមួយខ្មែរគេបិទរហូតនៅគេយកអាតម្លៃទៅឃោសនារត់មកឆ្នោតណាដោយសារឃើញអញ្ចឹងហើយបានជាខ្ញុំចង់ធ្វើវីដេអូហើយបន្ទាប់ពីគេនិយាយអញ្ចឹងហើយមិនទាន់បានប្រមាណផងនៅឃើញថ្ងៃទី6ថ្ងៃទី6ទី7ខែកុម្ភៈឆ្នាំ2025នេះអាខណ្ឌជាំបលាំងបានយកទូកុងតឺន័រចំនួន50ណា50ទូបាទ50ទូអញ្ចឹងហ្នឹងហើយគេយកទៅដាក់នៅឯព្រំដែននៅខាងខេត្តពោធិ៍សាត់នៅថ្មដាណានៅថ្មដាណាបងប្អូនឃើញវីដេអូពងផ្ទុះឥឡូវមានជនជាតិចិនដែលគាត់ទៅរកស៊ីគាត់ធ្វើសន្តាគារកាស៊ីណូឯហ្នឹងគាត់អត់សប្បាយចិត្តទេគាត់ទៅទាញអាស្លាកដែលវាបិទនៅកុងតឺន័រហ្នឹងទូកុងតឺន័រចេញហើយវាឆ្លោះគ្នាជាមួយនឹងអាចមបលាំងហ្នឹងអាចមបលាំងក៏ខ្លាំងដែរគេបានតាហ៊ានជួយណាគេឆ្ងល់ស្រុកវាដែរយកអាមនុស្សអញ្ចឹងមកឲ្យស្រែកជេរឲ្យមានតាហ៊ានការពារមិនមែនតួនាទីជាតាហ៊ានផងចេះដាក់ឲ្យមកស្រែកអីយ៉ាងដែរណាហើយវាជេរចិនខ្លាំងណាជេរសុទ្ធតែអាឆ្កែអាកំសាក់ញីអន់អីណាណីបើឯងខ្លាំងហើយជាកូនប្រុសមែនហើយមកវាយអញមួយស្មើគេបកដៃចូលវាយមួយស្មើតែចិនក៏អត់ខ្លាចដែរជនជាតិចិនមិនអត់ខ្លាចទេតែគាត់ថាយើងមិនអាចចូលទៅក្នុងកន្លែងវាកំពុងតែឈរជើងបានទេព្រោះតែចូលទៅវាអាចចាប់អីចឹងណាអញ្ចឹងចិនក៏អត់ខ្លាចដែរអញ្ចឹងអាចមបលាំងហ្នឹងវាបាក់ពួកជាមួយអនុទីនហ្នឹងអនុទីនវាបាក់ពួកជាមួយគ្នាទេដែលវាដើរជាមួយតាហ៊ានណាអញ្ចឹងអនុទីននាយករដ្ឋមន្ត្រីវារាល់ថ្ងៃនេះទៅតាមខ្សែញាក់របស់តាហ៊ានទេហើយអាចមបលាំងហ្នឹងក៏វានៅមួយគ្នាដែរអញ្ចឹងរាល់ថ្ងៃនេះគឺវាធ្វើនយោបាយទេនយោបាយយកបញ្ហាព្រំដែនរវាងប្រទេសកម្ពុជានិងថៃហ្នឹងមកធ្វើកលាអុកដើម្បីឲ្យប្រជាជនដែលគ្រប់គ្រងដែលស្អប់ខ្មែរស្អប់ប្រជាជនខ្មែរហ្នឹងទៅគ្រប់គ្រងវាទៅតែបើអ្នកដែលគេគណៈបកប្រឆាំងគឺគេអត់ចូលចិត្តឲ្យបង្កសង្គ្រាមទេគឺគេចង់ឲ្យដោះស្រាយទៅតាមគេហៅថាយន្តការច្បាប់ណាឬក៏ដោះស្រាយទៅតាមគេហៅថា MOU ដែលធ្លាប់មាន MOU ជាមួយខ្មែរបើវាប្រើពុទ្ធសករាជវា MOU គេហៅថា43 44វាត្រូវនឹងគ្រិស្តសករាជឆ្នាំ2001តាំងពីប្រមាណឆ្នាំកន្លងមកហើយដែលគេអនុវត្តអញ្ចឹងបើគណៈបពប្រឆាំងគេឃោសនាគឺបែបហ្នឹងណាគេចង់បានសុខសន្តិភាពជាមួយប្រទេសជិតខាងអញ្ចឹងណាតែបើនេះអត់ទេនេះរឹងនៅតែធ្វើសង្គ្រាមជាមួយខ្មែរបិទព្រំដែនមួយខ្មែរនំកិលយកទឹកដីខ្មែរអាហ្នឹងគឺនយោបាយអញ្ចឹងហើយឥឡូវវាពងលងចូលមកជ្រៅក្នុងទឹកដីខ្មែរអញ្ចឹងវា
ទោះបីថាវាខុសច្បាប់ឬបំពានច្បាប់វិញក៏វានៅតែធ្វើដែរដោយសារតែវាចង់បានស្លឹកឆ្នោតអញ្ចឹងបន្ទាប់ពីជំរឿបោះឆ្នោតហើយតើអន្តរជាតិគេនឹងដោះស្រាយយ៉ាងម៉េចជាមួយនឹងប្រទេសកម្ពុជាយើងព្រះរាជាណាចក្រកម្ពុជាយើងណាពីព្រោះអីខ្មែរយើងរាជរដ្ឋាភិបាលរបស់យើងរំពឹងទៅលើយន្តការអន្តរជាតិឬក៏ច្បាប់អន្តរជាតិដើម្បីដោះស្រាយហើយកងទ័ពថៃដែលរំលោភមកលើទឹកដីបរភាពទឹកដីរបស់ខ្មែរយើងដកចេញទៅវិញហើយយើងនឹងទទួលយកអ្វីដែលទឹកដីនៅក្នុងដែនដីបរភាពរបស់យើងត្រឡប់មកវិញអញ្ចឹងយើងរងចាំទាំងអស់គ្នារងចាំទាំងអស់គ្នានៅវីដេអូគឺមានប៉ុណ្ណឹងទេដោយសារតែឃើញព្រឹត្តិការណ៍អាចមកម្លាំងវាឆ្លើយច្រើមហ្នឹងក៏ធ្វើទៅហើយនយោបាយវាដើរស្របជាមួយនឹងអនុទានទេអនុទាននឹងពួកទាហានក្នុងនោះក៏មានគេហៅថាខាងបរមរាជវាំងនៅបកឲ្យខ្នងដែរអានឹងបងប្អូនយល់ហើយពីនយោបាយរបស់ប្រទេសសៀមប្រទេសចៅប្រទេសថៃហ្នឹងណាអញ្ចឹងបានទីខ្ញុំធ្វើវីដេអូនេះសិនបាទឥឡូវសូមបញ្ចប់តាមនេះចាស់សូមអរគុណនិងសូមជម្រាបលា